ក្រែមឆ្អិលក្នុងតម្លៃមួយដើម1000រៀលអូយសប្បាយចិត្តបង សប្បាយចិត្ត ដោយសារតែគាត់មានក្រែមឆ្អិលក្នុងដៃណាអញ្ចឹងជាលៀបនឹងមានកាដូឲ្យគាត់100000រៀលនេះឥឡូវខ្ញុំលក់ក្រែមឲ្យគាត់ក្នុងមួយដើមតម្លៃ1000រៀលបងសប្បាយចិត្តបង សប្បាយចិត្តអរគុណ ហើយមួយថ្ងៃប្រើក្រែមខ្ញុំដែរហ៎ប្រើក្រែមឲ្យដាក់តាមខ្លួនទៀតអញ្ចឹងខ្ញុំជូនបងចំនួន100000រៀលអរគុណបងនេះបងប្អូនទាំងអស់គ្នាឥឡូវជាលៀបនៅក្នុងកោះស្ដេចឯងកំពុងតែជិះម៉ូតូអកុយទៅលក់ជាមួយនឹងក្រែម JL បងប្អូនចាមកប្រអប់ហ្នឹងណាលក់តម្លៃត្រឹមតែ1000រៀលតោះទៅទាំងអស់គ្នាលក់4ដើមឥឡូវខ្ញុំសូមចុះសិនបងប្អូនតបានចេញឥឡូវបានលក់ក្រែមហើយនេះបងប្អូនខ្ញុំលក់ក្រែមឲ្យគាត់ក្នុងតម្លៃម្ដង1000រៀលខ្ញុំលក់មែនតើមកយកប៉ុណ្ណាមិនរស់យក មែនតែដែរ ចា1000រៀល OK អរគុណច្រើនបងឥឡូវលក់បានមួយហើយនេះបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តទៅណាចេញទៅលក់ក្រែមទៀតឯណា Hello បងបងអើយខ្ញុំមកលក់ក្រែមខ្ញុំដើរលក់ឲ្យពេញភូមិហ្មងនេះខ្ញុំមកលក់ក្រែមមួយដើម1000ណាមួយថ្ងៃទិញអត់ ទិញមិនថោកមែន អ្នកមានសំណាងអត់បានទិញទេបងអ្នកអត់សំណាងអត់បានទិញទេណាបងហេឥឡូវបានយកពាន់ហើយ អូនេះសិក្សាវាអស់ អស់មកធ្លាប់ប្រើក្រែមខ្ញុំដែរត្រូវអត់ ប្រើ ប្រើទៅមិនដែរបង និយាយទៅលាបរាល់ថ្ងៃឡើងអស់លឿងហ្នឹងហ្មង អូបងប្អូនទាំងអស់គ្នា រាល់ សំខាន់ ថ្ងៃឡើងអស់លឿងហ្នឹង គាត់ ហ្មង ប្រើក្រែម JL ដែរហើយឥឡូវបានទិញក្រែម JL ក្នុងតម្លៃមួយដើម1000រៀលអូយសប្បាយចិត្តបង សប្បាយចិត្តរំភើបមែនតើបងអស់ហ្មង ហើយមួយថ្ងៃប្រើក្រែម JL ទៅមិនដែរបង នេះប្រើឡើងចិត្តអស់ហើយអាលើអានពណ៌ហ្នឹងចាពីមុនមកអត់សូវចូលចិត្តលាបអាក្រែមម្លងទេតែដោយសារមាត់ស្ងួតពេក អូ ទៅក៏ប្រើតែហ្នឹងតាំងពីទងន់មករហូត Oh ឥឡូវ my 5 God ខែឥឡូវ5ខែ ដោយសារតែគាត់មានក្រែម JL ក្នុងដៃណាអញ្ចឹងជាលៀបមានកាដូឲ្យគាត់បងខ្ញុំសូម QR code ថ្ងៃមួយ អឺ នេះបងប្អូនចា មិញរៀបកំងគេទៀតអីតា ហ្នឹងហ៎បងអូខេ រៀបកំងខាត់ អញ្ចឹងដោយសារតែបងស្រីគាត់មានក្រែមជាលាបប្រើដាក់តាមខ្លួនណាអញ្ចឹងជាលាបជូនគាត់ចំនួន ចំនួន 100000រៀល100000រៀលបងប្អូនណាចូលប៉ិតប៉ិតចាអូយសប្បាយចិត្តអត់បង ចាសប្បាយចិត្តអូយរំភើបហ្មងណារំភើបមែនតើអញ្ចឹងកុំភ្លេចប្រើក្រែម JL ដូចខ្ញុំណា ហើយដាក់តាមខ្លួន និយាយទៅដាក់តាមខ្លួនក្រែម JL ដើម្បីបានរង្វាន់ដូចខ្ញុំណា អេអរគុណច្រើនបងអរគុណធំធំតែសុំ1000ថ្លៃក្រែមបង 1000ថ្លៃ អូបងប្អូនទាំងអស់គ្នាចាអរគុណបង ទិញក្រែម នេះក្រែមដើមទី2អរគុណបង 1000រៀល Hello អេអេខ្ញុំចង់លក់ក្រែម JL មួយដើម1000នេះអញទិញអានទិញហ៎គេស្គាល់ក្រែម JL ដែរមែនមែនមាននៅក្នុងកាបូបទៀតអូ Oh my god បងប្អូននេះ មានមាន OK ឥឡូវខ្ញុំសល់ក្រែមមួយដើម1000មួយថ្ងៃទិញដែរបងនេះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំលក់ក្រែមឲ្យគាត់ក្នុងមួយដើមតម្លៃ1000រៀលបងសប្បាយចិត្តបង សប្បាយចិត្តអរគុណ ហើយមួយថ្ងៃប្រើក្រែមខ្ញុំដែរហ៎ ចាប្រើ ហើយបងឯងទិញនៅណាទិញនៅហ្នឹងមែន ខ្ញុំមើលកាលហ្នឹងទៅកោះកុងទៅនៅកោះកុង អូទិញនៅកោះកុង ចា មូលហេតុអីដែលបងប្រើក្រែម JL គឺថាអើយនេះទៅវាអត់មានស្នាមខ្មៅប្រវេមាត់ខ្មៅបែអី អូចាចា ហើយមាត់ខ្ញុំខ្មៅ ខ្មៅ ចាមាត់ខ្ញុំខ្មៅតែឥឡូវវាអត់សូវខ្មៅដូចមុនទេពីមុនខ្ញុំខ្មៅហ្មងមាត់ខ្ញុំ ចា អត់លេបទេខ្មៅអាក្រក់មើលហ្មង អូ oh my god អូខ្ញុំរំភើបតែបងប្អូនយើងដែលគាត់រស់នៅក្នុងកោះស្ដេចគាត់ប្រើក្រែម JL សឹងគ្រប់គ្នាអ្វីដែលសំខាន់គឺគាត់ដាក់នៅជាប់កាបូបចឹងហ្មងបងប្អូនចា ផ្លេចហើយតាហូបអីហើយគេប្រឡាក់អត់មាននេះគឺ OK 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 អញ្ចឹងសម្រាប់អ្នកដែលគាត់មានក្រែម JL តាមខ្លួនជួបជលាបនឹងបានកាដូទៅជលាបសុំ QR code ថ្ងៃមួយមកខ្ញុំជូនកាដូថ្ងៃបងប្អូនទាំងអស់គ្នាដែលគាត់ប្រើក្រែម JL ហើយដាក់ក្រែម JL តាមខ្លួនជួបជលាបនៅកន្លែងណាគឺនឹងទទួលបានកាដូពីជលាបណាចាគឺបានប៉ិតប៉ិតចាអញ្ចឹងដោយសារតែបងមានក្រែម JL ប្រើក្រែមហើយដាក់តាមខ្លួនទៀតអញ្ចឹងខ្ញុំជូនបងចំនួន100000រៀលអរគុណបងអរគុណបងមែនទេដែលបងជួយប្រើគ្រប់គ្រងផលិតផលរបស់កូនខ្មែរយើងអរគុណបងនេះបងអើយខ្ញុំលក់ក្រែមតម្លៃ1000រៀលមួយថ្ងៃទិញអត់បង ទិញត្រៀមលុយទិញ ទៀតលាបហើយទៀតបីបីលាបពណ៌អីគេមុនហ្នឹងពណ៌លឿងអូយចឹងសោមពណ៌ខ្មៅល្មមបងមិនលាបទៅមិនដែរនេះខ្ញុំសុំទេសុំមើលមកទៅបងប្អូននេះគាត់លាបមែនតាន់មុនហ្នឹងគាត់លាបពណ៌លឿងណាឥឡូវនៅសល់ពណ៌ខ្មៅមួយដើម OK ខ្ញុំលក់ជូនបងក្នុងតម្លៃ1000រៀលបងអរគុណច្រើនបងអរគុណ OK អញ្ចឹងអតិថិជនដែលគាត់ប្រើជាមួយនឹងក្រែម JL កុំភ្លេចធ្វើការដាក់ក្រែមតាមខ្លួនទាំងអស់គ្នានឹងមានសំណាងបានកាដូពេលជាលាបឲ្យតែជួបជាលាបគឺដឹងតែបានកាដូឲ្យបងប្អូនទាំងអស់គ្នាណាកុំភ្លេចណាជាមួយនឹងក្រែម JL